ភ្ញាក់ផ្អើលផ្លូវបេតុងមាត់ប្រឡាយលូបានបាក់ស្រុតនៅសង្កាត់ស្ទឹងមានជ័យព័ត៌មានបឋមបានឲ្យដឹងថានៅរសៀលថ្ងៃទី23ខែកញ្ញាឆ្នាំ2024ផ្លូវបេតុងមាត់ប្រឡាយលូមួយខ្សែបានបាក់ស្រុតប្រវែងជាច្រើនរយម៉ែត្រស្ថិតនៅតាមប្រឡាយស្ទឹងមានជ័យភូមិភ្នៀតសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបច្ចុប្បន្នផ្លូវមួយខ្សែខាងលើនេះត្រូវបានអាជ្ញាធរដាក់របាំងបិទផ្លូវបង្អាក់ចរាចរណ៍ឆ្លងកាត់ទាំងស្រុងគួរគាត់សម្គាល់ថាទីតាំងផ្លូវដែលបាក់ស្រុតនេះជាកំណាត់ផ្លូវដដែលដែលធ្លាប់បានបាក់ស្រុតម្ដងរួចមកហើយកាលពីខែមេសាឆ្នាំ2016ពោលគឺកាលពីជាង8ឆ្នាំមុនហើយក្រោយមកផ្លូវនេះបានជួសជុលឡើងវិញយោងតាមស្ថានភាពបច្ចុប្បន្នអាជ្ញាធរមូលដ្ឋានបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលមានលំនៅឋាននៅតាមដងផ្លូវនេះក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលតែងតែធ្វើដំណើរនៅតាមផ្លូវនេះសូមមេត្តាយោគយល់ផងខណៈដែលអាជ្ញាធរខណ្ឌនឹងបិទផ្លូវនេះជាបណ្ដោះអាសន្នដើម្បីបង្ការគ្រោះថ្នាក់ជាយថាហេតុសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ